ចង់វាយវាយប្រហែលមួយឆ្នាំទៀតទៅបានដែរឲ្យតែប្រកែវាយណាប្រជាជនខ្មែរកំដរបាន។ ចង់និយាយថាអញ្ចេះមិញហ្នឹងអញរៀបចំដេកហើយដល់ពេលឮសំដីអាពួកម៉ាក់ឯងនិយាយមកអញឡើងស្វាងអាមួយដេកឆេញហ្មងចង់និយាយថាសង្គ្រាមប្រហែលឆ្នាំទៀតក៏អត់បញ្ហាដែរក៏ប៉ុន្តែយកពូជម្បោម៉ែឪបងប្អូនឯងមកពូជហ្នឹងទៅច្បាំងជាមួយសៀមទៅប្រជាពលរដ្ឋខ្មែរនៅពេលនេះឆ្អែតឆ្អន់ហើយចង់បានតែសន្តិភាពពិតប្រាកដទេស្វែងរកសន្តិភាពពិតប្រាកដឲ្យពួកគាត់វិញមកណាមិនបាច់ចាំឯងមកនិយាយអួតក្តែងក្តែងអីទេអាចធំជាងក្តិតឯងបានទៅអួតទេហើយអាម៉េចឯងរឿងសន្យារឿងដើរស្រាប់ពេញប្រទេសនោះឥឡូវនេះលោកមនពេជ្រគេទទួលយកហើយតា ICC គេទទួលយកហើយឯងកាបានដើរស្រាប់អាពួកម៉ាក់ហ៎ឯងចិត្តជាកូនប្រុសហ៎កុំអាចធំជាងក្តិតពេកយីអាចុះអួតនេះនិយាយវាថាអួតនោះអួតអីគេផុសសតនាទៅហ៊ានថៃអីគេងាប់ឡើង6000នាក់ឯងបានទួលលេខមកពីណាហ៎បរទេសគេកំពុងតែតាមដានព័ត៌មានហ្នឹងដល់ពេលឯងគិតពីផុសលប់អញ្ចឹងគេមានអីតាមដានហ៎រឿង AI ទៅបោកគ្នាឯងណាវល់វែកពេញហ្នឹងមែនទែនទៅរកព័ត៌មានចែករំលែកឲ្យច្បាស់លាស់អត់បានសោះណាឯងកុំអួតពេកឯងយល់ទេអាពួកម៉ាក់អញបដៅឯងនេះដោយសារពួកម៉ាក់ទេបានអញបដៅឯងហើយរឿងសន្យាមួយគេនោះដើរស្រាប់ដើរអីហ្នឹងឯងធ្វើផងឯងយល់ទេគេកំពុងតែចាំមើលឯងដើរស្រាប់នោះអាចចំគួតអីអានេះអាចធំជាងក្តិតមែនណា ហើយចាំមើលវាតទៅមុខទៀត។